មិនហើយអ្នកទាំងគ្នាពេលជិតដល់ចូលឆ្នាំអញ្ចឹងមានកម្រងទៅដើរលេងនៅណាអត់កម្រងដើរលេងអត់សំខាន់ទេសំខាន់មានកាដូជូនមនុស្សជាទីស្រឡាញ់អត់ដោយសារថ្ងៃក្តីស្រឡាញ់អ្នកទាំងគ្នាទិញកាដូជូនមនុស្សជាទីស្រឡាញ់របស់អ្នកទាំងគ្នាប៉ុន្តែសម្រាប់ចូលឆ្នាំលេងប៉ាតម្សៅប៉ាតអីរួចអ្នកទាំងគ្នាអាចទិញជាប្រភេទកាដូជូននិយាយទៅវាអត់ខុសអីទេអ្នកទាំងគ្នាពេលដែលធ្វើអញ្ចឹងទៅគឺថាប្លែកខ្លាំងមែនតើប៉ុន្តែម្ចាស់កាដូដឹងតែពេញចិត្តតែម្ដងដឹងកាដូជាអីអត់គឺជាឡាន model Nissan GTR R35 ដោយដែលអ្នកទាំងគ្នាបានឃើញនៅក្នុងវីដេអូមួយនេះបើសិនជាអ្នកទាំងគ្នាទិញជូនគាត់ដឹងតែគាត់ស្រឡាញ់កាន់តែខ្លាំងតែម្ដងអ្នកទាំងគ្នាដោយសារឡាន model គឺថាស្អាតឥតខ្ចោះតែម្ដងសំខាន់មានពណ៌សទៀតបញ្ជាក់ថាអ្នកទិញកាដូជូនមានចិត្តស្មោះតើឥឡូវនេះអ្នកទាំងគ្នាមកមើលអំពី detail ឡាន model យើងវិញម្ដងសម្រាប់ឡានមួយ model នេះយើងអាចបើកហ៊ូតម៉ាស៊ីនបានដោយអ្នកទាំងគ្នាបានឃើញអញ្ចឹងសំខាន់តួរបស់ឡានតួដែកកង់ជាប្រភេទកង់កៅស៊ូនិងផ្នែកខ្លះជាកែវឡានពិតយ៉ាងម៉េចឡាន model គឺអញ្ចឹងមានទំហំ1លើ64ប្រវែង8សង់ទីម៉ែត្របើសិនជាអ្នកទាំងគ្នាកំងទៅនឹងទទួលបានជាមួយនឹងជើងតម្រកញ្ចក់អាគ្រីលិកទៀតបូកថែមជាមួយនឹង free ដឹកជូនគឺថាពិសេសខ្លាំងមែនទែនអ្នកទាំងគ្នា។